บักชมากระสุนจะเรียบจูนเนอประวัติรูสังขายประวัติไกลก็ตั้งปีบางคนกระหอมชำรานคนขมายอายุมาเพย์ปรำมวยชน้ำกับปูใหม่ๆ70มวยตุ่มเงิน60 มวยกิโลกรัมประกวดบานมวย100 ปรำดองชนะ70 ปีดองจัน30 ใบมันได้สมาร์ตหลบดูได้กูสลับบานจำนวนมาเพย์ปรำปีดองรีไอบางคนคิวบางคนคิวแต่โมฮิไซอายุ19ชนะมวยใหม่70 ปรำตุ่มเงินโดยเฉลี่ยประกวดบานจำนวน19 ดองชนะ15 ดองจัน4 ดองมันได้สมาร์ตดูได้กูสลับบานจำนวนปรำดองเลยนี่หายเลยว่าจิตดอลมองประกวดสำหรับในตั้งปีไอ้เตรียมรวยไอ้จักรมเตรียมปรองเปรประกวดแกนสวัสดีจะใส่คนขมายคืออันตราเจติประมวยคือเชียก็ประกวดนามใส่กระวัดได้โชว์สันเตเพียบตักตีมวยร้านวันตักตีมวยร้านวันตัดเชิงกราวปีไตโมตัดเคลอร์บาจำรานโจลกระดับไตระบาไตโมตัดมือเจอระบาไตโมตัดเชิงกราวปีจำรานซองเอาไว้ไตโมเฉาะมาไม่ได้ปีไตโมมวยไตโจลปีจำรานมวยไตเต็มปีไตโมตัดมือเชิงตัดเมาไม่ปีจำรานตัดมือเชิงปีไตโมตัดมือเชิงปีแหน่ตัดมาตัดเตี้ยปีจำรานตัดมือเชิงปีจำรานตัดปีจำรานไอ้ยาตัดปีจำรานเคยกระไรกันจ้ามวยไตปีสองปีไตโมแหะมวยจำรานไตโมได้จนตัดปีจำรานมวยไตระบาดไตโมชิงเงินด้วยเงินเสมอแจ๊ะโจลกระดับไตระบาดจำรานไตโมตัดมือเชิงจับจอบลูกอัญญากระดาษตะกองบ้านอะไรดีดาวโจลปีไตโมตัดเชิงไกลระบาดจำรานมวยไตมาใหญ่ตัดมือเชิงปีจำรานจับเชิงบ้านปีไตโมมาไม่ได้จำรานไกลระบาดจำรานตัวเชิงกราวปีไตโมบอดไกลปีจำรานตายเลยไอ้ย่อยมวยไกลปีจำรานเดินไว้ใจตัวมือเชิงโจกระดับไปอัดบาเต้ไอ้ย่อยมีนเอาไว้ปลายปลุลดาวโจลปีไตโมไกลระบาดจำรานไปอัดไปกระมันไปไตโมบัดเลยดาวโจลมวยปีระบาดจำรานตัดมือเชิงปีจำรานจับเชิงกัดตมเละปีไตโมอายุจำรานไก่ระบาดจำรานมาฉะมวยระบาดไตโมจำรานตัดเชิงกราวแบบอะไรมาชากันเล่นกลวนโจลระบาดไตโมไก่เตอไก่มาประชักเนี่ยอัดเชนเดมวยไก่ระบาดจำรานไก่ระบาดไตโมไอ้ไซดัชเชียนระบาดไตโมไอ้ไซดัชเชียนตุดกลับมาเวงระบาดจำรานไตโมไก่ระบาดไตโมบักไก่ระบาดจำรานไอ้เจสไซแผลมวยตุดเชิงกราวระบาดจำรานไอ้ยะมาไตโมได้โชลเฉาะบานมวยเจนมาเลยจำรานกันดับไตระบาดจำรานเจนมาวินไก่จับตีมวยวันนี้พิเศษสำหรับจำรานคนขมายมาอาดอมวาสุธีได้จะสมัครไม่ลงจำเนียงยาจุบเมียนอาแกนิยการกรมตันกรมลงอุปถัมภ์จุนปีเลียนเรียลได้จิตกิการเลือกตั้งเชิญ
បាទក៏ដូចជាលោកជំទាវឡៅកំលេងពីហាងបាទមុខទឹកអុយប៉ារីក៏ឧបត្ថម្ភអាវដល់ស្រស់ស្អាតបាទមួយជូនទៅដល់ចម្រើនគុណខ្មែរដូចគ្នាណែកាប់មកកែងបាទឆ្ងាញ់ជាតិដូចហ្គេនស្បឺកមកកែងទៀតរបស់ចម្រើនគុណខ្មែរនេះកន្លែងនេះដែលខ្ញុំស្រែកភ្លាត់អំបញ្ញមិនស្មានថាបែកតាមពិតមែនទេខ្សែដៃរបស់ចម្រើនវត្តទៅលើបកវិញរបស់តៃម៉ូកាប់មកកែងទៀតរបស់ចម្រើនបាទក្នុងទឹកអំបញ្ញមិននេះតៃម៉ូអែលក្បាល2ដងក៏ស្មានថាបែកដោយសារចូលពេញបាទតែអត់អីបាទអូបាទក៏ក្រៅសម្រាប់ប្រកួតនេះចូលដល់ការប្រកួតជាបន្តបាទលើយើងចូលដល់ទឹកទី2ហើយ Games ស្វារីកសីគុនខ្មែរគឺអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាតដែលចូលសន្តិភាពទឹកទី2 round 2បាទទឹកទី2 round 2តៃម៉ូចូលហើយតៃម៉ូចម្រើនទាត់មួយជើងចាក់ជើងបានមួយកែងចាប់លោកអញ្ញាកណ្ដាលមកបែកចេញសិនអត់អីទេទៅទៀតតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូទាត់មួយជើងរបស់ចម្រើនចាប់ជើងពីតៃម៉ូដើរចូលឆក់បានម្ដាយរបស់តៃម៉ូក្បាច់នេះប្រើបានជោគជ័យទៅលើវត្តថងតែមិនជោគជ័យជាមួយចម្រើនទេពេលនេះទៅទៀតអូយមួយជើងខ្វែងគ្នាមកដាច់ចំហរបស់ចម្រើនតៃម៉ូចូលទៅដល់ឆក់បាដៃពីតៃម៉ូចម្រើនទាត់អត់ទៅពីតៃម៉ូទាត់មួយជើងចូលចំជំនីតែចូលបាដៃវិញដែរតៃម៉ូដើរចូលទាត់មួយជើងអត់ដល់អូយខ្នងដៃអេសូបាទក្បាច់នេះក៏ធ្លាប់ផ្ដួលដៃគូឲ្យស្លាប់បានច្រើនដែរតៃម៉ូដើរចូលទាត់ជើងក្រោមពីតៃម៉ូចូលដៃដូចគ្នាចូលដៃរបស់តៃម៉ូមួយដៃរបស់តៃម៉ូទៀតញាក់មួយបោះជង្គង់អត់ចេញបាទចម្រើនជាប់នៅបង្គោលស្ពានឈាមច្បោះឲ្យចម្រើនតៃម៉ូចូលមួយជើងពេញរបស់ចម្រើនមួយដៃរបស់តៃម៉ូអត់ចូលអេបាទនេះបានគេហៅថាការប្រកួតដោយជួយចិត្តពីហ្គេនស្បឺកកែងរបស់តៃម៉ូដៃរបស់តៃម៉ូទាត់មួយជើងពីចម្រើនអត់ចេញបួងដៃពីដៃអត់ចូលដៃរបស់តៃម៉ូទាត់មួយជើងក៏មិនត្រូវទាត់ជើងក្រោមពីតៃម៉ូទាត់ជើងក្រោមពីចម្រើនឆាក់មកដៃដូចគ្នាតៃម៉ូមួយដៃរបស់តៃម៉ូមួយជើងអត់ទៅឆ្នោតដៃសូក៏មិនចូលមួយពីររបស់តៃម៉ូពេញសាច់ទាត់ជើងក្រោមរបស់អ្នកទី2ដូចគ្នាទាត់ជើងក្រោមរបស់ចម្រើនក៏ដាក់ដៃតៃម៉ូចំស្បកលើកទៅគុំខ្មែរអីនេះទាត់មួយជើងរបស់ចម្រើនមួយដៃទៅរបស់ចម្រើនពីរដៃទាត់មួយជើងកែងរបស់ចម្រើនចាប់ទឹកទី2ចាប់ទឹកទី2បាទឆ្ងាញ់ដូចគ្នាបាទនេះរូបភាពយឺតបត់មួយកែងស្ទាំងឆាបមកទៀតឆក់មកដៃប៉ាំងទៅដាច់ច្មោរបស់តៃម៉ូបាទអញ្ចឹងទឹកផ្ដាច់ព្រាត់ចាំមើលការប្រកួតរបស់អ្នកទាំងពីរបាទជឿនៅសល់មួយទឹកទៀតការប្រកួតខ្សែក្រវ៉ាត់ដែលជួសន្តិភាពណែទឹកចង្ក្រៅ Games ស្វារីកសីគុនខ្មែរគឺអន្តរជាតិទី6គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ដែលចូលសន្តិភាពទឹកទី3ដែលជាទឹកដៃព្រាត់final round ទឹកទី3ដែលជាទឹកដៃព្រាត់តៃម៉ូចូលហើយទាត់មួយជើងចូលដៃរបស់តៃម៉ូចាប់កាច់ទម្លាក់អត់ទេលោកអញ្ញាកណ្ដាលជួយសិនដើរចូលបន្តតៃម៉ូចូលទាត់មួយជើងទៀតចូលមកដៃរបស់ចម្រើនអត់ដល់កាច់ទម្លាក់ពីតៃម៉ូចម្រើននៅខាងក្រោមតៃម៉ូដើរចូលដល់ដែរយកចូលមួយជើងទៀតរបស់ចម្រើនអូវីវ៉ាឡើយ
មួយដៃអត់បាក់ប៉េះផុតបន្តិចទៅទៀតទុតជើងក្រោមទាត់មួយជើងអីអើយបាទវ៉ាន់ថងពេជ្រសម្បត្តិថ្ងៃនេះចម្រើនសងសឹកបានអត់មួយដៃទេមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនមួយជើងរបស់ចម្រើនមិនហើយមួយពីររបស់តៃម៉ូមួយជើងរបស់ចម្រើនទៀតមួយដៃរបស់ចម្រើនទាត់ជើងរបស់តៃម៉ូកែងរបស់ចម្រើនមួយបាទឈុតសេនីវ៉ាន់ថងពេជ្រសម្បត្តិតើចម្រើនសងសឹកបានឬមិនបានកែនស្មាក់ជួយគុណខ្មែរដើរចូលតៃម៉ូមួយដៃអត់ត្រូវមួយដៃត្រូវរបស់តៃម៉ូតែទុតជើងក្រោមកែងរបស់ចម្រើនធាក់មួយរបស់តៃម៉ូទាត់មួយជើងទៅទៀតខ្នងដៃសូជង្គង់កែបាទទាយខុសមកប្រទេសទៀតហើយអើយអើយចាប់ទឹកឥឡូវហើយខាងណាខាងនេះមួយជើងកែងរបស់ចម្រើននៅសល់42ទៀតបាទឈុតស្រីវ៉ាន់ថងពេជ្រសម្បត្តិកំពុងតែចាំអត់តៃម៉ូចូលមួយដៃផុតទាត់មួយជើងកែងកែងអាយអើយទៅហើយតៃម៉ូមួយដៃពីតៃម៉ូសងមួយដៃទៀតពីតៃម៉ូដើរចូលទាត់មួយជើងពីចម្រើនទាត់ពីតៃម៉ូនេះអូយអាយអើយមិនហើយចិត្តជាប់ហើយមួយដៃសងមួយដៃវិញទាត់មួយជើងមួយដៃទៀតពីតៃម៉ូមួយដៃចាប់ជាប់កែទឹកទី3ត្រូវបានបញ្ចប់ចម្រើនឬក៏តៃម៉ូបាទឈុតសេរីវ៉ាន់ថងពេជ្រសម្បត្តិកំពុងអីយ៉ាបាទបងប្អូនចាំមើលលទ្ធផលសិនបាទអូបាទឥឡូវនេះយ៉ាងណាហើយបងប្អូនបាទក្រហមឬខៀវបងប្អូនបាទនេះបងប្អូននៅកបូលអត់ទៅណាបាទចាំប្រកាសលទ្ធផលបាទតោះខ្ញុំបាទក៏សូមប្រកល់ទូនាទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចា៎នេះខ្ញុំសូមអរគុណសូមអបអរសាទរបងកក្រហមចម្រើនគុតខ្មែរបាទអបអរសាទរចម្រើន